បាទមានសំណួរជាច្រើនពីពុកម៉ែបងប្អូនសួរថាបើសិនជាអត់មាន Wi-Fi តើប្រើកាមេរ៉ាសុវត្ថិភាពបានអត់អញ្ចឹងចម្លើយគឺពិតជាបានបាទនៅក្នុងដៃខ្ញុំនេះជាប្រភេទកាមេរ៉ាដែលយើងប្រើ Wi-Fi ក៏បានឬមួយក៏អត់ Wi-Fi ក៏អាចប្រើបានដែរហើយពិសេសមែនទែនដែលមានកម្រិតរូបភាពច្បាស់រហូតដល់6 Megapixel ហើយមាន Lens 2បាទរូបរាង Slim បាទมันតូចពេកมันធំពេកមកល្មមដែលយើងអាចមុខងារអាចចាក់មុខផ្ទះទៅបាទចាក់មុខផ្ទះមួយប្លង់ពេជ្រសម្រាប់ច្រកចេញចូលហាងចេញចូលផ្ទះមើលឡានមើលម៉ូតូទៅហើយមួយទៀតយើងអាចបវលមើលឆ្វេងស្ដាំបាន360ដឺក្រេបាទជុំវិញបរិវេណមុខផ្ទះយើងបានអូខេពិសេសមែនតែនហើយយប់ឡើងគឺបាញ់ភ្លើងបាទឡើង color ហ្មងអូតូមេឃងឹតបាញ់ភ្លើងហ្មងបាទ color 24ម៉ោងធម្មជាតិមួយទៀតគឺអាចបាទស្រូបសំឡេងនិយាយឆ្លងឆ្លើយគ្នាបានពីចម្ងាយបាទបើសិនប្រើ Wi-Fi បងប្អូននៅឆ្ងាយអាចនិយាយឆ្លងឆ្លើយគ្នាបានណាតែបើសិនជាយើងប្រើអត់មាន Wi-Fi ទេអាចប្រើមកបរិវេណក្នុងផ្ទះយើងនឹងបានភ្ជាប់មើលតាមទូរស័ព្ទដៃ playback អីមើលបានធម្មតាណាហើយចំពោះតម្លៃនេះផងដែរគឺមានថែមជូនជាមួយនឹង memory card បាទ 64G ចំនួនមួយគ្រាប់បាទ 64G អញ្ចឹងបងប្អូនអាច upgrade ឡើង 128G 256តាមតម្រូវការពួកម៉ែបងប្អូនណាអូខេហើយមួយវិញទៀតកុំបារម្ភចំពោះការប្រើប្រាស់យកទៅអត់ចេះភ្ជាប់អត់ចេះប្រើបាទអញ្ចឹងយើងមាន free ជូនជាមួយនឹងវីដេអូនៅក្នុងការប្រើប្រាស់របៀបប្រើប្រាស់ភ្ជាប់មកកាន់ទូរស័ព្ទដៃដោយអត់ប្រើ Wi-Fi បាទអញ្ចឹងការភ្ជាប់នេះគឺងាយស្រួលទេបងប្អូនមើលតាមវីដេអូអាចធ្វើបានណាហើយសម្រាប់មួយ set យើងហ្នឹងគឺមានកាមេរ៉ាមួយមាន adapter ដោតភ្លើងមួយបាទហើយមានខ្សែចងសម្រាប់ចាប់ជាប់ជញ្ជាំងមានសៀវភៅណែនាំហើយនឹង memory card យើង free នឹងជូនតែម្ដងអូខេអញ្ចឹងបើសិនជាមួយទៀតបងប្អូនមានតម្រូវការចង់ប្រើ Wi-Fi ដែរតែអស់ខ្សែអត់ដល់ណាយើងអាចប្រើជាមួយនឹងប្រភេទកាមេរ៉ាប្រភេទ Wi-Fi ដាក់ SIM អញ្ចឹងយើង SIM នេះយើងអាចបញ្ចូលលុយភ្ជាប់កម្រងប្រចាំខែទៅយើងអាចភ្ជាប់មកកាន់ទូរស័ព្ទដៃបានហើយលេងអ៊ីនធឺណិតសមាជិកគ្រួសារយើង 4-5 នាក់ឯងមកល្មមប្រើបានណាបាទហើយចំពោះតម្លៃវិញពិសេសអានេះមកគ្រាប់69បាទ69អញ្ចឹងកាមេរ៉ាក្រុមនឹងទៀតបាទកាមេរ៉ាធូរថ្លៃទេអូខេអញ្ចឹងបើសិនជាមានតម្រូវការអីបងម៉ែបងប្អូនអាចឆាតសួរនាំក្រុមការងារយើងបន្ថែមបានសូមអរគុណបាទអញ្ចឹងយើងបន្តជាមួយនឹងរបៀបតឡើងតាមរយៈអត់ប្រើ Wi-Fi អូខេអញ្ចឹងជំហានដំបូងបងប្អូនអាចយក memory ហ្នឹងមកបាទនេះខាងក្រោយនេះឃើញមានកន្លែងជិះដាក់ memory ណាបាទកន្លែង memory card អញ្ចឹងបងប្អូនហែកមកញុកចូលក្នុងហ្នឹងមកបាទអញ្ចឹងយើងបានញុកទេបងប្អូនញុកខ្លួនឯងអូខេអញ្ចឹងជំហានបន្ទាប់មកគឺយើងប្រើជាមួយនឹង adapter ដោតភ្លើងបាទដោតភ្ជាប់មកកាន់កាមេរ៉ារបស់យើងតែខ្ញុំឧទាហរណ៍ខ្ញុំប្រើ adapter នេះណាខ្សែរៀងវែងតិចសួរប្រាប់បងប្អូនណាអូខេអញ្ចឹងជំហានបន្ទាប់គឺយើងដោតនេះមកនេះខ្សែភ្លើង power វា1ហើយនឹងប្រើជាមួយនឹងបាទ catchic ខ្សែ network កន្លែងទីតាំងយើងរៀងឆ្ងាយហើយយើងអាចប្រើខ្សែ network បានអានេះសម្រាប់យើងមានអ៊ីនធឺណិតណាបាទតែអត់អ៊ីនធឺណិតគឺយើងបាទគ្រាន់តែដោតភ្លើងមកអូខេដោតភ្លើងឲ្យដំណើរការកាមេរ៉ាអញ្ចឹងមកstarting up way to be configured អូខេអញ្ចឹងយើងនឹងចូលបន្តសម្រាប់របៀបភ្ជាប់តាមរយៈអត់ Wi-Fi អត់ Wi-Fi អញ្ចឹងយើងប្រើ AP mode របស់កាមេរ៉ាណាបាទអញ្ចឹងដើម្បីបើក AP mode របស់កាមេរ៉ាយើងចូលទៅបាទចូលទៅខាងក្រោមកាមេរ៉ានេះកន្លែង reset ប៊ូតុងណាបាទអញ្ចឹងយើងរកឲ្យមួយចុច
បាទកន្លែង reset ប៊ូតុងនេះបាទនេះណាអញ្ចឹងនៅក្នុងនេះក្នុង slot នេះវាមានកន្លែង reset ប៊ូតុងមួយហើយនឹងកន្លែងដាក់ memory card អញ្ចឹងកន្លែងប៊ូតុងនេះបើសិនជាយើងចុចជាប់ប្រហែលជា10 second បាទ5 second 10 second ចុចវាជាប់រហូតវានឹងផ្ដាច់បាទកាមេរ៉ាដែលយើងធ្លាប់ប្រើ Wi-Fi គឺយើងផ្ដាច់មកធាតដើមវិញហើយតែឥឡូវយើងបន្តចូលទៅកាន់បើក AP mode របស់កាមេរ៉ាដើម្បីភ្ជាប់មកកាន់ទូរស័ព្ទដៃតាមរយៈអត់ Wi-Fi ណាអូខេអញ្ចឹងបងប្អូនឃើញប៊ូតុងលើនេះមួយហ៎ប៊ូតុង reset ហ្នឹងអញ្ចឹងយើងចុចចំនួន5ដងណាចំនួន5ដងចុចមួយបន្លែងមួយបន្លែង5ដង1ចុចទៅវាលឺប៉ឹកប៉ឹកណា2 3 4 5 Entering into AP mode បាទណាយើងចុចប៉ឹកប៉ឹកជាប់គ្នារហូតដល់5ទៅអញ្ចឹងកាមេរ៉ាគឺបើក AP mode បាទអញ្ចឹងយើងអាចបិទ slot វិញមិញមកបាទបិទ slot ឡើងវិញមកអូខេអញ្ចឹងយើងបិទ slot មកយើងចូលទៅកាន់ទូរស័ព្ទដៃរបស់យើងណាបាទអានេះយើងអាចទុកចោលសិនទៅបាទទុកចោលអញ្ចឹងបងប្អូន download កម្មវិធី ICC បាទកម្មវិធី ICC ណាអញ្ចឹងដោយសារតែខ្ញុំ download ហើយអញ្ចឹងបើសិនជាយើងdownload ហើយអញ្ចឹងយើង keep ទុកសិនយើងចូលទៅកាន់ setting ហើយយក wifi អញ្ចឹង AP mode យើងប្រកាសជាទទួលបាន wifi របស់កាមេរ៉ារបស់យើងនេះបាទកាមេរ៉ារបស់យើងនេះគឺកាមេរ៉ា0363ណាអូខេអញ្ចឹងយើង select ភ្ជាប់កាមេរ៉ាទៅអូខេអានេះសារតែខ្ញុំធ្វើ test មុនហ្នឹងគឺវាភ្ជាប់ auto ហើយបាទអញ្ចឹងខ្ញុំ forget មួយសិនណាបាទ forget មួយសិនបើសិនជាបងប្អូនជាប់ប្រកាសជាបាទកាមេរ៉ានឹងមកប្រកាសជាឲ្យលោត byte password ហើយអញ្ចឹង password របស់វាគឺ1 2 3 4 5 6 7 8 9ដល់0បាទនឹង password default គឺយើងចុចជាន់បាទអញ្ចឹងជាន់ហើយយើង connect ទៅកាមេរ៉ាជោគជ័យណាបាទ connect network ហើយអញ្ចឹងយើងចូលមកកាន់ app ដែលយើង download ហើយបាទ app របស់យើងគឺ ICC នេះបាទអញ្ចឹងយើងបើក app ហ្នឹងមកបាទអានេះដោយសារតែយើងធ្លាប់បើក app ហ្នឹងកន្លងមកណាយើងអាចកលៀសលុបចោលមួយទៅបាទយើងបើក app ហ្នឹងម្ដងទៀតវាប្រកាសជា load មក device hotspot ឲ្យណាអញ្ចឹងយើងយកពាក្យ confirm បាទបាទយើង confirmconfirm ហើយអញ្ចឹងកាមេរ៉ារបស់យើងហ្នឹងនឹងភ្ជាប់មកកាន់ទូរស័ព្ទដៃហើយនេះបាទ network យើងបានកាមេរ៉ា1អញ្ចឹងមកមានកាមេរ៉ា2បងប្អូនចុចលើហ្នឹង2 3 4មកវាមានមកបន្តបន្តគ្នាណាអញ្ចឹងឃើញ status គេដាក់ online អញ្ចឹងកាមេរ៉ាយើងកំពុងដំណើរការឲ្យ online ណាយើងចុចលើហ្នឹងមកអូខេនេះអញ្ចឹងយើងអាចមើលតាមទូរស័ព្ទដៃបានហើយណាបើកសំឡេងបិទសំឡេងលើហ្នឹងអូខេអញ្ចឹងប្លង់លើ fix ចឹងខាងក្រោមយើងយក PT set មកដើម្បីបញ្ជាបាទយើងអាចបញ្ជាមើលឆ្វេងស្ដាំឲ្យបានហ្នឹងបាទដូចយើងប្រើភ្ជាប់ជាមួយនឹង Wi-Fi អញ្ចឹងបាទងាយស្រួលមែនតើហើយកន្លែងនេះយើងយក UHD SD បាទកម្រិតរូបភាពរបស់កាមេរ៉ារបស់យើងយក UHD កាន់តែច្បាស់បាទយក SD យើងធ្វើ720អីណាបាទប្រើ SD បាទល្មមសួរប្រើសួរបញ្ជាវាសូវតាក់ UHD វាគុណភាពវាកាន់តែខ្ពស់ជាងបញ្ជាទៅគេឡូវារៀងតាក់បាទ
បាទអញ្ចឹងយើងបើកសំឡេងស្ដាប់ឆ្លងឆ្លើយបានអាឡូអាឡូបាទបិទសំឡេងអូខេហើយកន្លែងនេះ playback ណាដោយសារតែយើងអត់ដាក់ memory ទេអញ្ចឹងបងប្អូនចង់មើលឡើងវិញអាចចូលកន្លែង playback ហ្នឹងមកនេះកំណត់ថ្ងៃខែឆ្នាំណាថ្ងៃខែឆ្នាំតាមហ្នឹងមកកន្លែង playback អូខេអញ្ចឹងមើលរបៀបភ្ជាប់ជាមួយនឹង AP មានតែប៉ុណ្្នឹងបងប្អូនមានចម្ងល់អីចាំមើលសួរនាំបន្ថែមបានណាអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះ